ដៃស្រីត្រកូលតូចទៀបដូចជានាងនេះវាគ្មានវាសនាបានប៉ះសាច់របស់ខ្ញុំឡើយតែបើថាខ្ញុំជាស្រីមកពីត្រកូលទៀបតែខ្ញុំមិនមែនជាមនុស្សស្រីដែលមានប្រវត្តិក្បត់សម្ដីខ្លួនឯងនោះទេឆាប់ចេញពីមុខមកខ្ញុំព្រមទៅបើស្ដាប់តាមសម្ដីរបស់កូនកូនដូចជាមានជំនឿចិត្តខ្លាំងណាស់ថាអាចធ្វើឲ្យនាងវ៉ានីតានាងវ៉ានីតាត្រកូលថោកទៀបនោះ វាអាចប្រមលុបសម្បត្តិអាពាហ៍ពិពាហ៍ជាមួយក្មួយនរាបានរឿងនេះវាពិតជាអាចទៅរួចណាស់អ្នកម៉ាក់មករងម៉ែបែបនេះមុខជាចាក់រកគាត់ទាំងយប់ហើយមើលទៅស្រីចរិតបង្ករឿងមិនព្រមរងចាំថ្ងៃស្អែកខ្ញុំចាំមើលនាងឯងហ៊ានយាយអ្វីខ្លះពីខ្ញុំបើនាងហ៊ាននិយាយអក្រក់ពីខ្ញុំក៏ឡោះមើលដែរនាងវ៉ានីតាតឹងផ្នែកនៃស្រុកក្នុងនាមជាស្រីមានកូនអត់ប្តី